ខួបកំណើត birthday ក្មួយស្រីពូម្លេះគម្រប់3ឆ្នាំបងប្អូនអើយចេះណាស់ថ្ងៃហ្នឹងថ្ងៃខួបគេគឺគេសប្បាយចិត្តហើយអឺសប្បាយចិត្តហើយសំខាន់ហ្នឹងថ្ងៃហ្នឹងចងសក់ណាចាទៀតអាក្មេងលពឹសខូចដូចណាចាហ្នឹងឆ្លៀតទៅចងសក់ដូចណាចាទៀតបងប្អូនអើយថាហួសពីនិយាយហ្មងណាដូចណាចាអញ្ចឹងហើយក្មេងស្រីទេប៉ុន្តែលពឹសដូចក្មេងប្រុសអញ្ចឹងហើយថ្ងៃនេះអឺ birthday គេអត់អៀនអត់អីទេឲ្យតែបានឃើញនំ birthday គឺគេសប្បាយចិត្តហើយនេះឲ្យប៉ាប៉ាគេចាក់បត់ birthday ចាក់អត់ចេញបងប្អូននំគ្នាសើចពេញផ្ទះចាក់រងថ្ងៃចាក់ចេញដល់ពេលគេហ្នឹងចាក់អត់ចេញហ្មងនំគ្នាតាំងពីសើចហើយអាម្ចាស់ខូបហ្នឹងចង់ផ្លុំទីនផងអីផងមើលសប្បាយចិត្តហើយឡើងបែកញើសជោកអស់ហើយហើយសំខាន់ចម្រៀងអត់ចេញមកអើយហើយបងស្រីខ្ញុំនោះគាត់ឡើងទៅរកកជ្រួចគាត់ថាចេះមើលយកកជ្រួចមកអឺកវីឲ្យវាប្លែកអញ្ចឹងខ្ញុំថាមិនបាច់ទេដោយសារកវីកវីទៅខ្លាចកជ្រួចត្រូវភ្លើងទៅណាត្រូវវាឆេះអញ្ចឹងណាបងប្អូនដោយសារនៅក្នុងផ្ទះវារៀងចង្អៀតដែរអញ្ចឹងណាហើយម្ចាស់ខូបសប្បាយចិត្តណាស់អត់អៀនទេហើយសប្បាយចិត្តតាំងពីព្រឹកថ្ងៃហ្នឹងថ្ងៃខូបដល់វាផ្លុំទៀនវិញទៅដើមនេះផ្លុំពីរអ្នកជជែគេហ្នឹងផ្លុំទៅផ្លុំមករំភើបហើយសប្បាយចិត្តនេះមីងគេជូនជាកាដូគាត់ថាអត់ទិញកាដូឲ្យទេអញ្ចឹងមីងឲ្យជាលុយហើយឲ្យតែឃើញលុយបងប្អូនអើយហើយកម្មវិធីគេនឹងភ្ញៀវតែពីរអ្នកមីងគេហ្នឹងទេមានមីងតែពីរអ្នកហ្នឹងទេគេប្រាប់តែពីរអ្នកហ្នឹងទេមីងមួយចងហើយមីងមួយចងទៀតហើយតែអឺអឺម្ចាស់ខូបហ្នឹងគឺអត់សូវចង់បានលុយប៉ុន្មានទេដោយសារអីរំភើបនឹងនំខូបហើយនឹងវាយឡើងតិចទៀតដល់បត់វាយឡើងបងប្អូនវំកវីគូតនេះគេសប្បាយចិត្តគេពេលដែលអឺបើកម៉ាស៊ីនត្រជាក់ឲ្យឲ្យបើកម៉ាស៊ីនត្រជាក់ឬសប្បាយចិត្តហើយនេះគេយកនំទៅជូនប៉ាប៉ាគេបងប្អូននិយាយពីទុនចេះចូលដល់3ខូបថ្ងៃហ្នឹងគឺចេះចឹងហ្មងទុននិយាយពីទុនសំពះប៉ាថើបគេថើបអីអូយណោះគេស្អាតគេផងគេរៀងស្អាតគេថ្ងៃហ្នឹងហើយនេះពពូគេថាពពូគេថាជាមួយអ៊ំគេថាឲ្យអ៊ំនឹងចងច្រើនទៅគាត់ចងដែរប៉ុន្តែអ៊ំនឹងថាគាត់អត់មានលុយទេអញ្ចឹងគាត់ចងតែ20រៀលទេហើយពពូថាបើអញ្ចឹងគាត់ចងតិចដែរហើយមកគេទៅណែបនិតមួយអ៊ំគេបងប្អូននិយាយទៅរួមរួមនឹងរបូតលីអូអីហើយអាលីអូនឹងពណ៌លឿងហើយនឹងរោពណ៌ក្រហមអមិនទេមិនយល់ទេអ្នកស្លៀកឲ្យហ្នឹងចាស់ខូបអ្វីទៅអាឡ័យទៅវាយឡើងសប្បាយចិត្តនឹងបានដល់ថ្ងៃខូបបែកញើសជោគបងប្អូនបើកម៉ាស៊ីនត្រជាក់ហើយក៏នៅតែបែកញើសជោគដែរមើលណកាពិតម្ចាស់ខូបនឹងគ្មានចេះញ៉ាំនំខូបអីទេតែឃើញនំខូបអត់បានទេគឺសប្បាយចិត្តនិយាយទៅឲ្យតែក្មេងគឺអញ្ចឹងហ្មងបងប្អូនអត់សូវអត់សូវចេះញ៉ាំខូបនំខូបទេប៉ុន្តែសប្បាយចិត្តអានេះដល់វគ្គអឺបត់គេវាយឡើងខ្លាំងគេចាប់ដើមក៏ជ្រុលយកហ្មងជាមួយចែចែគេរាល់ថ្ងៃពីរអ្នកបងប្អូននៅផ្ទះអត់ដែលត្រូវគ្នាទេឆ្លោះគ្នារហូតពិសេសអឺមិនអាធំវាយអាទួយណាគឺអាទួយហ្នឹងវាយអាធំខ្ញាំគេក្តិចគេអានេះអ៊ំមឿនគេជូនជូនកាដូជូនកាដូឲ្យគេមកសាធុឲ្យគេមកថើបត្រូវគ្នាតែអញ្ចឹងទេបងប្អូនមិនតែយប់អត់ត្រូវគ្នាទេគឺអត់ឲ្យប៉ះអត់ឲ្យប៉ះអត់ឲ្យទៅចិត្តទេហើយចងអីចងទៅអត់ខ្វល់សំខាន់ម្ចាស់ខូបត្រូវការវាយឡើងហើយនេះពពូគេហៅថាមកពពូពពូចងដៃម្ដងបន្ទាប់មកអឺពពូចងដៃម្ដងគេយកលុយឲ្យម៉ាក់គេសិនហើយគេមកដល់ថើបពពូហ្មងអត់តត់ណាលុយផងហ្នឹងថើបគេហ្មងហើយនេះពពូគេចង100គេរំគ្នាហូស្រែកហើយម្ចាស់ខុបដូចអត់សូវសប្បាយចិត្តនឹងលុយ100ហ្នឹងមិនទេបងប្អូនដោយសារម្ចាស់ខុបទៅណាដឹងតែចេះម៉ាក់អេអេប៉ាប៉ាអេស៊ីតែអញ្ចឹងណាអត់ខ្វល់រឿងលុយ100ហ្នឹងទេសំខាន់គេអឺចង់ទៅរំអូគេអរគុណក៏គេว่าខូចមែនតើហ្មងវិញគេមកអរគុណម្ដងទៀតណាអូយនិយាយទៅមានក្មេងពីរនាក់នៅផ្ទះគឺថាហត់ណាស់បងប្អូននោះហត់មិនអត់ឆ្លោះតែគ្នាហើយនឹងចាក់តបត់វាយឡើងទេឲ្យតែចាក់បត់វាយឡើងរំទេរងថ្ងៃ